sao chị mẹ xưa tất cả các nè chá bạn mua tất cả các nè chá bạn mua tất cả các nè chị mẹ xưa tất cả các nè chá chá chợ chợ bán bà mẹ này ជម្រាបសួរបងប្អូនគ្រប់គ្នាទាំងបងប្អូនចាអរគុណអរគុណឥឡូវយើងបត់ហ្នឹងយើងរៀនថ្ងៃនេះមួយថ្ងៃទៀតចាហើយយើងអាទិត្យក្រោយយើងលើកបត់ប្រហែលជាអាទិត្យក្រោយថ្ងៃទីប៉ុន្មានបើនៅគ្រូទៅ22ទៅបដិបត្តិធរចំណាយប្រហែលណា22 23នឹងច្បាស់បើចាំមើលប្រតិទិនផងតោះឥឡូវចាប់ផ្ដើមដំបូងតងក៏បានដែរតងទូរស័ព្ទមានបញ្ហាច្រើនជាងគេតោះសុំ4លំបាស់ណាអឹមគុនទីចាជួយសួរតោះតងស្លាយបងណារីបងអើយបងកុំកិតចំកានឹងរីកាអរងបត់ថ្លៃថ្លាអូនសូមធាននេះបាក់ស្ដាប់បាទកូនតងស្ដាប់អត់បានសំឡេងចាស្ដាប់អត់បានតែម្ដងសាតែសំឡេងតងស្ដាប់លើកដាច់លើកដាច់ប៉ុន្តែអត់អីសំឡេងហ្នឹងបត់ហ្នឹងចាប់បានតែតើលើកដាក់លើកតងអីត្រូវហើយចាត្រូវហើយអត់អីទេមកទឹកហើយរៀនលោកគាត់ថាដាច់ណាឮសូរដាច់មិនហ្នឹងឮសូរដាច់ស្ដាប់បានប៉ុន្តែអត់អីទេចំណុច
ខ្វះខាតនឹងប្រហែលជាបន្តិចទេបានដល់ 95% ហើយតងចាអត់អីទេពួកអីស្ដាប់ពីម្សិលមិញក៏អត់មានចំណុចខ្វះខាតច្រើនដែរតន្តិចទេចាមកបទសាប់កូនអ្នកគ្រូចាចាតែទៅស្ដាប់អត់បាននឹងជិះមកពីសេវាឬក៏មកពីអីគេអ្នកគ្រូបងអនឡាញនេះក៏មើលគេខមមិនអត់ឃើញនេះអត់ឃើញឲ្យលេងថាជិះបិទឡាយពេញទៅដឹងអត់អីទៅណាប៉ុណ្ណឹងចាស់ចាអូខេហើយប្រយ័ត្នដល់ទៅពេលត្រូវឲ្យសូររត់នឹកសូតអត់ឃើញណាចាចាចាតោះចន្ទថាចាចាអរគុណអូព្រះម្ចាស់បងថ្លៃបងអើយបងអើយបងកុំកុំសបាត់ដល់របៀបយើងទាំងអូនទាំងអាយើងដូចថា
dương ở lo hả lai dương prat pra dương được bao chi tiêu sẽ lãnh dương là biệt thai dương prat là miền thai năng vừa từ lọc một với nhanh chóng bắt nó dương smooth dương thực cả đã mình nấu trên chiếc cái nào được cái nó nằng cầm ai pleo mà xong pi được bà mà đang tiết trên thau ចាអរំនឹងផៃរកក៏យ៉ាងម៉េចចឹងផងកូននឹងហេងផៃតិចតិចហើយនឹងដល់កូនអត់ទៅកាន់ស្រឡាញ់ណាគូនិយាយទៅអញនឹងថងដែរណាគូនឹងហើយដោយសារតែមិនចាប់តង់ហឹងតង់ខ្លាំងតិចដែរចាមិនជាកាត់សម្គាល់អីប្រហែលទេយ៉ាងថោចាចាអត់អីទេចំណុចខ្វះខាតអីគេទីចាត់ទុកថាយើងអាចយកជាការប្រកាសបានហើយសូត្រតាមរងបានរបស់បានហើយចាចាកូនអរគុណមហាចិត្តខ្វយអ្នកគ្រូសាររអបចាស់ចាស់ដែលយើងរៀនទាំងហ្នឹងចិត្តផ្លេចចាចាចង់ដឹងមើលមើលយ
ងចាស់ចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូននិងបងប្អូនចាចាអរគុណតោះបាក់បណ្ដាលចាតោះកន្លែងនឹងអលីណាកូនចូលកន្លែងតោះបាក់បណ្ដាលជើងចាមើលមើលជួបកូនមានកណ្ដាលណាស់នេះជួបកូនតាំងថ្មីនឹងចាស់បងអូហើយងាកមិនភ័យភ័យដល់កូនមិនឥឡូវមិនគេទេភ័យនឹងអីហើយតើត្រូវបាត់ហត់ឲ្យទៅបាយបាត់ត្រូវតាកុំភ័យបងខ្ញុំឃើញមុខអ្នកគ្រូគាត់នៅមានកម្លាំងណាស់ល្អអីនេះតែប្រោបាត់ហ្នឹងអឺអាព្រះបងឡៃអឺអានអឺតាមអីសម្រួលអារម្មណ៍ក
ấy mà ai tê khó riêng tê riêng ta ta chết không phải chà riêng ta ta chết mình là khát mà đã áp chết tê mai còn sâu thở ta sâu ai con nó đạp có thở ta còn thay đà bê khay mộ đà cú lên cây còn thay là cha cha ạ còn cha ạ còn cái dân dưới trên tích ăn chết một trắng dân cắt bạc hại ai hắn dân thì lấy bạc ai nấy không chẳng ai mới chắc cử anh ấy mới chắc hò ơi bong ơi bong công mà văn đơn cắt phay à cả lại bong ơi bong công nâng tầm bong thôi phay nâng phay à được bong ơi bong công nâng cứ phay chẳng tầm bong chà phay ta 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 lại ơn ơi bong ơi ập vô tê sơ sát tham ai sưu ta sơ sát tham ai เนี่ยรอบนี้อ่ะเรามาตอนชื่อแจ๊คลุนไอภัยใส่อ่ะตอนเตรียมให้เตรียมมัดครูต่อไปนานดีแล้วสมรู้ไม่สรู้มาสังรู้ในสมรู้อารมณ์អរព្រះបងអង្គឯងបងអើយបងគឺទីបងតំតាំងតាំងតែខារងបងត្រៃឆ្នាបងតំไอ้ตองบ่าอือพระบ่ต้องแต่ร่มปังตึดแน่เดี๋ยวคุณนายน้องพลัดคือตะกันปังระโลนี่ไอ้ไอ้นั่นมันตรัสคือแปรอ้อเป็นโปรยแต่ตอนต้องแรงสาเรียงอารังเลยตาเติมตาหนูคงแปรงเมเอาฟังฟังหน่อยเอาตื่นไปทำปั๊มเต้แต่เรื่องจังเอาเปล่าลายปนลบเงียเยอะบ้างการมองต้องปนขมีนึกน้องน้องก็ขอนิ่งมองข้าปรากฏยังเสียเวียนเตียงหังเมียนฟ้าไม่มอยรวมอังเทียนในเมียนตันตราต่อต่อตะเนียงตะยิ่งตำปันน้องพี่เรียงเปียนพงจนจังตั้งตาป้องไอ้เนื้อเปรียบบอกล
ភាំងត្រាត្រូវបានតែតុងរាវេលីពំដឹងកាន់ពីណាបានស្បាយតុងណានឹងអាណិនតាប់មួយបើអើយតប់ត្រង់ត្រង់អើត្រង់ត្រលុកដៃស្លាប់ចោលទៅមើលបងប្អូនគឺមិនអត់ឃើញទេណាអើយមក